បងប្អូនកំពុងតែពិបាកចិត្តអត់ដឹងថាត្រូវធ្វើម្ហូបអីដើម្បីឲ្យកូនចង់ញ៉ាំបាយបានច្រើនមែនទេបើសិនជាអញ្ចឹងមែនសូមសាកល្បងធ្វើម្ហូបមួយមុខនេះគឺខពងគ្រួជាមួយនឹងទឹកស៊ីអ៊ីវបែបកូរ៉េម្ហូបនេះងាយស្រួលធ្វើខ្លាំងមែនទែនចំណែកឯគ្រឿងផ្សំគឺមានតែ2-3មុខប៉ុណ្ណឹងប៉ុន្តែពេលដែលធ្វើហើយកូនកូនប្រកបជាចូលចិត្តហើយអាចញ៉ាំបាយបានច្រើនទៀតដំបូងខ្ញុំពុះខ្ទឹមសមួយជា2ឬក៏ជា3ហើយខ្ញុំប្រើចំនួន10កំពឹសបើសិនជាបងប្អូនអត់សូវចូលចិត្តខ្ទឹមសអាចដាក់តិចជាងក៏បានដែរបន្ទាប់មកទៀតគឺមានម្ទេសបងប្អូនអាចប្រើម្ទេសពណ៌បៃតងម្ទេសក្រហមធម្មតាឬក៏ប្រើម្ទេសផ្លោកខ្មែរយើងក៏បានដែរដោយសារវាមានក្លិនឈ្ងុយប៉ុន្តែបើសិនជាចង់ធ្វើឲ្យកូនញ៉ាំមិនចាំបាច់ដាក់ម្ទេសក៏បានដែរខ្លាចក្រៃលោហិលឥឡូវនេះយើងត្រូវដាក់ស្ករកន្លះខាំចូលទៅក្នុងឆ្នាំងមួយដោយបន្ថែមទឹក2ស្លាបព្រាបាយរួចកូរស្ករនឹងឲ្យឡើងក្រហមល្អប៉ុន្តែយើងត្រូវប្រយ័ត្នដោយសារស្ករសងាយខ្លោចហើយវាក៏ឆាប់ល្វីងដែរនៅពេលដែលស្ករឡើងក្រហមល្អហើយយើងត្រូវចាក់ទឹកចូលចំនួន360មីលីលីត្រឬក៏ប្រហែលជាស្មើនឹង1កែវទឹកខ្នាតកណ្ដាលបន្ទាប់មកទៀតត្រូវដាក់ទឹកស៊ីអ៊ីវចូលចំនួន100មីលីលីត្រឬក៏ស្មើនឹង2វែកសម្លខ្នាតកណ្ដាលដូចគ្នាចំណែកនេះគឺជាពងគ្រួចចំនួនកន្លះគីឡូនៅពេលដែលខ្ញុំទិញមកគេបានស្ងោរហើយបកសំបករួចរាល់អស់ហើយបើគិតជាគ្រាប់កន្លះគីឡូនេះបានប្រហែលជា60ទៅ70គ្រាប់រៀងច្រើនគួរសមដែរក្រោយពីដាក់ពងគ្រួចចូលហើយគឺអត់មានអីត្រូវធ្វើច្រើនទៀតទេយើងគ្រាន់តែត្រូវបន្ថយភ្លើងគេឲ្យរៀងខ្សោយបន្តិចហើយរងាស់ពងគ្រួចនេះរយៈពេល5នាទីធម្មតាពេលយើងធ្វើម្ហូបដោយប្រើទឹកស៊ីអ៊ីវច្រើនបែបហ្នឹងប្រសិនបើយើងដាំឬក៏រងាស់វាយូរពេកនឹងធ្វើឲ្យទឹកស៊ីអ៊ីវមានក្លិនស្ងៀមដូច្នេះរងាស់ត្រឹមតែ5នាទីគឺបានហើយបើក្រឡេកមកមើលពណ៌ពងគ្រួចវិញគឺឡើងក្រហមល្អគួរឲ្យចង់ញ៉ាំមែនទែនឥឡូវនេះក្រោយពីរងាស់បាន5នាទីរួចហើយយើងត្រូវដាក់ប្រេងល្ងមួយស្លាបព្រាកាហ្វេប៉ុន្តែបើបងប្អូនអត់មានប្រេងល្ងមិនចាំបាច់ដាក់ក៏បានដែររួចហើយយើងត្រូវដាក់ម្ទេសហើយនិងខ្ទឹមសចូលទាំងអស់បន្ទាប់មកយើងកូរវាចូលគ្នាឲ្យសព្វក្រោយពីដាក់ចូលភ្លាមខ្ញុំបិទភ្លើងភ្លាមដើម្បីកុំឲ្យខ្ទឹមហើយនិងម្ទេសឆ្អិនខ្លាំងពេកតែបើសិនជាបងប្អូនចង់ឲ្យម្ទេសហើយនិងខ្ទឹមរៀងឆ្អិនបន្តិចអាចបន្តរងាស់ថែម30វិនាទីឬក៏1នាទីទៀតក៏បានដែរខពងគ្រួចទឹកស៊ីអ៊ីវនេះគឺជាម្ហូបរបស់កូរ៉េហើយធម្មតាជនជាតិកូរ៉េពេលដែលធ្វើម្ហូបបែបនេះពួកគាត់អត់សូវនិយមកូរស្ករឬក៏លីងខ្ទឹមសឲ្យឈ្ងុយដូចយើងទេក៏ប៉ុន្តែបើបងប្អូនគិតថាចង់ធ្វើរបៀបខ្មែរយើងដោយកូរស្ករនិងរំលីងខ្ទឹមឲ្យឈ្ងុយសិនក្រោយមកសម្ដាក់គ្រឿងផ្សេងផ្សេងដូចខ្ញុំបង្ហាញនៅក្នុងវីដេអូនេះក៏បានដែរហើយមួយទៀតម្ហូបនេះពេលធ្វើហើយភ្លាមបងប្អូនអាចយកទៅពិសាភ្លាមបានប៉ុន្តែបើសិនជាទុកវានៅក្នុងទូទឹកកកមួយយប់សិននោះនឹងកាន់តែមានរសជាតិឆ្ងាញ់អរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំប្រសិនបើបងប្អូនចូលចិត្តសូមជួយចុច Like និង Share វីដេអូនេះឲ្យខ្ញុំផងអរគុណច្រើនសូមជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា